ប្រវត្តិកូនខ្មែរដែលទៅតែចោះកងត្រាជាមួយនឹងយុវជនរបស់ Liverpool កីឡាករវឌ្ឍនា Eric Visot បានក្លាយជាកីឡាករខ្មែរដំបូងគេដែលបានចោះកងត្រាជាមួយនឹង Liverpool ដែលជាក្លឹបកំពូលរបស់អង់គ្លេសដោយលេងនៅក្នុងឈុតយុវជនអាយុក្រោម 21 ឆ្នាំអ្នកស្រីកូឡាត្រូវជាម្តាយរបស់យុវជនអាយុ 18 ឆ្នាំរូបនេះបានប្រាប់ពីប្រវត្តិរបស់កូនអ្នកស្រីថាវឌ្ឍនា Eric Visot មានអាយុ 18 ឆ្នាំមានឪពុកឈ្មោះឡាំវឌ្ឍនានិងម្តាយឈ្មោះកូឡាជាជនជាតិខ្មែរអាយុជាង 3 ឆ្នាំវិសតបានផ្លាស់ប្តូរទៅសិក្សានៅរស់នៅក្នុងប្រទេសណ័រវេហើយអាយុ 6 ឆ្នាំរូបគេបានចាប់ដើមលេងកីឡាបាល់ទាត់វឌ្ឍនាអេរិកវិសតបានលេងនៅក្នុងឈុតអ៊ុយ 14 ឆ្នាំហើយនិងអ៊ុយ 16 ឆ្នាំនៅក្នុងពានរង្វាន់ណ័រវេខាប់ជាមួយនឹងក្លឹប FK Vigor ដោយបានឈ្នះជើងឯកកាលពីឆ្នាំ 2019 ជាមួយនឹងក្រុមរបស់គេរូបគេគឺជាកីឡាករតែម្នាក់ប៉ុណ្ណោះក្នុងចំណោមសមាជិកក្នុងក្រុមរបស់គេដែលក្លឹប Liverpool បានចោះកងត្រាជាមួយបន្ទាប់ពីបានចោះកងត្រាជាមួយនឹង អ៊ុយ 21 របស់ក្លឹបហងក្រហម Liverpool យុវជនវឌ្ឍនា Eric Visot មិនទាន់បានចូលរួមជាមួយនឹងក្លឹប Liverpool នៅឡើយទេដោយសារតែបញ្ហា COVID-19 ដោយរូបគេកំពុងរស់នៅជាមួយនឹងគ្រួសារនាប្រទេសណ័រវេគួរបញ្ជាក់ផងថាកីឡាកររូបនេះក៏មានបំណងចង់លេងឲ្យជម្រើសជាតិកម្ពុជាផងដែរ Zlatan Ibrahimovic ដាច់ចិត្តសារភាពថា Ronaldo គឺជាកីឡាករល្អបំផុតនៅក្នុងប្រវត្តិសាស្ត្រតារាឆ្នើមរបស់ក្រុម AC Milan គឺកីឡាករ Zlatan Ibrahimovic បានដាក់ឈ្មោះកីឡាករជើងចាស់ Brazil Ronaldo ថាជាកីឡាករល្អបំផុតនៅក្នុងប្រវត្តិសាស្ត្រ Ibrahimovic បានសម្ដែងការកោតសរសើរចំពោះការឈ្នះ ការប្រកួតបាល់ទាត់ពិភពលោកមុនការប្រកួត EUROPA League របស់ក្រុម AC Milan ជាមួយនឹងក្រុម Resta Belgrade កាលពីកន្លងទៅខណៈដែលខ្សែប្រយុទ្ធ Javosa រូបនេះបានដាក់វីរៈបុរស Brazil នាំមុខកីឡាករឆ្នើមៗដូចជា Lionel Messi និង Cristiano Ronaldo នៅក្នុងបញ្ជីកីឡាករកំពូលគ្រប់ពេលតារាបាល់ទាត់វ័យ 39 ឆ្នាំកេតា Ronaldo Nazario ដែលបានជួយឲ្យក្រុម Brazil ឈ្នះពានរង្វាន់ World Cup កាលពីឆ្នាំ 2002 បានផ្លាស់ប្តូរការប្រកួតជាមួយនឹងទេពកោសល្យពិសេសរបស់គាត់ហើយនៅតែលេចធ្លោនៅក្នុងនាមជាកីឡាករកំពូលបាល់ទាត់រហូតមកដល់ សពថ្ងៃនេះជើងចាស់5រូបដែលបានឈ្នះពានរង្វាន់ Balloon Dór នៅវ័យចាស់បំផុត ពានរង្វាន់ Balloon Dór គឺសម្ដៅទៅលើការបូកសរុបលទ្ធផលដែលកីឡាករអាចសម្រេចបាននៅក្នុងរយៈពេល 1 ឆ្នាំពេញ មិនថាតែការលេងឲ្យក្លឹបនិងជម្រើសជាតិនោះទេ ហើយជារៀងរាល់ឆ្នាំមានបេក្ខភាព 3នាក់ ចុងក្រោយដែល នឹងមានម្នាក់គឺជាអ្នកឈ្នះពាន លើកចុងក្រោយបង្អស់គឺបានទៅលើកីឡាករ Lionel Messi គឺនៅក្នុងឆ្នាំ 2019 ហើយនៅក្នុងឆ្នាំ 2020 ដែលបំរុងបានទៅលើកីឡាករ Robert Lewandowski ក៏ប៉ុន្តែត្រូវបានលុបចោលក្រុមហេតផល ការរីករាលដាលនៃជំងឺ COVID-19 យ៉ាងណាមិញបើបងវ៉ៃទៅកាន់ជ្រុងម្ខាងពាក់ព័ន្ធទៅនឹងឈ្មោះកីឡាករដែលធ្លាប់ឈ្នះពានរង្វាន់ Balloon Dór ទៀងនៅវ័យចំណាស់បំផុតតើអ្នកដឹងទេថានោះណាខ្លាគេហៅតំព័រ Sportkida បានបង្ហាញឈ្មោះចំនួន5នាក់ដូចខាងក្រោម ទី 5 Fabio Cannavaro នៅអាយុ 33 ឆ្នាំ 2ខែនិង 14 ថ្ងៃ ទី 4 Luka Modric ឈ្នះនៅអាយុ 33 ឆ្នាំ 2ខែនិង 24 ថ្ងៃ ទី 3 Alfredo Di Stefano ឈ្នះនៅអាយុ 33 ឆ្នាំនិង 5ខែ 11 ថ្ងៃ ទី 2 Lu Yacin ឈ្នះនៅអាយុ 34 ឆ្នាំនិង 1ខែ 25 ថ្ងៃ និង ទី 1 គឺ Stanley Mathieu ឈ្នះនៅអាយុ 41 ឆ្នាំនិង 10ខែ 17 ថ្ងៃ សាប់អូនរបស់ Ronaldo អាចនឹងត្រូវទៅជំនួសតំណែងរបស់ Cavani យោងទៅតាមសារព័ត៌មានដែលបានឲ្យដឹងថាក្រុម បៃសាច់ក្រហម Manchester United អាចនឹងធ្វើការផ្លាស់ប្តូរកីឡាករ Andre Silva ប្រសិនបើ Edinson Cavani ចាក់ចេញនាដឹកដៅខាងមុខនេះភ្នាក់ងាររបស់កីឡាករសញ្ជាតិ Portugal Silva គឺលោក George Mendes កំពុងតែស្វែងរកការផ្លាស់ប្តូរមួយសម្រាប់ខ្សែប្រយុទ្ធវ័យ 25 ឆ្នាំរូបនេះខណៈដែលក្រុម Allemand Frankfurt ដែលជាក្លឹបដើមបានរៀបចំការលក់តារាឆ្នាំរូបនេះនៅក្នុងកិច្ចប្រឹងប្រែងមួយដើម្បីធ្វើកិច្ចព្រមព្រៀងអចិន្ត្រៃយ៍សម្រាប់ការនាំយកកីឡាករ Luka Jovic ត្រឡប់ទៅវិញដែលកំពុងខ្ចីជើងពីក្រុមរៀលម៉ាឌ្រីតរហូតដល់ចង់បញ្ចប់នៃរដូវកាលនេះជាមួយគ្នានេះផងដែរ Menu អាចនឹងក្លាយជាក្លឹបមួយនៅលើទីផ្សារសម្រាប់ការចុះហត្ថលេខាលើស៊ីលវ៉ាព្រោះពួកគេនឹងជំរុញឲ្យការចុះហត្ថលេខាលើខ្សែប្រយុទ្ធជម្រើសជាតិប៉ូទីហ្គាល់ខាងលើប្រសិនបើក្លឹប មិនជ្រើសរើសការបន្តកងត្រាដល់ខ្សែប្រយុទ្ធជើងចាស់កាវ៉ានីនេះរដូវក្តៅខាងមុខនេះខណៈដែលអតីតកីឡាកររបស់ក្រុម Paris កំពុងតែស្វែងរកការចាក់ចេញទៅកាន់ត្រណុំថ្មីដើម្បីទទួលបានឱកាសលេងល្អជាងនេះ Salah គួរតែចាក់ចេញពី Liverpool ហើយលោកជ័យជ័យអូខូចាដែលជាអតីតខ្សែបម្រើក្រុម Bolton Wanderers បានផ្តល់ឱកាសដល់ខ្សែប្រយុទ្ធ Mohamed Salah ត្រូវតែឆ្លៀតយកឱកាសណាមួយដើម្បីផ្ទេរទៅចូលរួមជាមួយនឹងក្លឹបអ្នកមានបុណ្យ Barcelona ជំនួសវិញស្របពេលដែល
ស្ថានភាពបច្ចុប្បន្នរបស់គេនៅឯក្រុម Liverpool កំពុងតែធ្លាក់ចោលជាស្ដែងកីឡាករវ័យ28ឆ្នាំរូបនេះធ្លាប់មានទំនាក់ទំនងយ៉ាងខ្លាំងជាមួយនឹងការផ្លាស់ប្ដូរទៅកាន់ទឹកដី La Liga កាលពីខែធ្នូខណៈដែលរូបគេបានបើកចំហចំពោះលទ្ធភាពនៅក្នុងការផ្ទេរទៅលេងក្រុម Barca ឬ Real Madrid នាពេលអនាគតផងដែរតែទោះជាយ៉ាងណាកីឡាករសញ្ជាតិអេស៊ីបដែលមានកិច្ចសន្យានៅទឹកដី Anfield នឹងផុតកំណត់នាឆ្នាំ2023បានសារភាពថារូគេពិតជារីករាយជាមួយនឹងការស្នាក់នៅក្នុងទីក្រុងម៉ាក់សៃសាយឲ្យមានរយៈពេលយូរទៅមុខទៀតតាមដែលអាចធ្វើទៅបានហើយយ៉ាងណាមិញទោះបីជាទម្រង់លេងមិនល្អរបស់ក្រុមរបស់លោកចូហ្គិនក្លុបនៅក្នុងរដូវកាលនេះដែលធ្វើឲ្យពួកគេធ្លាក់ដល់ចំណាត់ថ្នាក់ទី6ក៏ដោយក៏សាឡានៅតែបន្តរកគ្រាប់បាល់បានជាធម្មតាដោយគេកំពុងតែឈរនៅកំពូលតារាងជាអ្នកសុតបញ្ចូលទីបានច្រើនជាងគេបំផុតនៅក្នុងក្របខ័ណ្ឌព្រីមៀរលីកជាមួយនឹងចំនួនរហូតដល់ទៅ17គ្រាប់ផងដែរទោះជាយ៉ាងណាក៏ដោយអឌិតទោះជាយ៉ាងណាក៏ដោយប៉ុន្តែអឌិតប្រធានក្រុមជម្រើសជាតិនីសេរីយ៉ាលោកអូខូចាបានមានអារម្មណ៍ថាធម្មពលរបស់សាឡាបានអស់ហើយនៅឯទឹកដី Anfield ខណៈដែលគាត់ថែមទាំងបានណែនាំឲ្យខ្សែប្រយុទ្ធជំនាញជើងឆ្វេងរូបនេះយកឱកាសផ្ទេរទៅកាន់ក្រុមអ្នកមានបុណ្យបាសេឡូណាជំនួសវិញដោយក្នុងនោះលោកបាននិយាយថាប្រសិនបើមានឱកាសដើម្បីចូលរួមជាមួយនឹងក្រុមបាសេឡូណាខ្ញុំនឹងណែនាំឲ្យសាឡាទៅទីនោះព្រោះថាធម្មពលរបស់គាត់អស់ហើយជាមួយនឹង Liverpool ឥឡូវនេះស្ថានភាពកំពុងតែដើរថយក្រោយនៅក្នុងក្រុមហុងក្រហមហើយសាឡាត្រូវតែចាកចេញពីក្របខ័ណ្ឌ Premier League ប្រសិនបើមានឱកាសចូលរួមជាមួយនឹងបាសេឡូណាខ្ញុំនឹងណែនាំគាត់ញូវ៉ាឆាំពៀនលីកនឹងផ្លាស់ប្ដូរមុខមាត់ថ្មីពោលគឺក្រុមកាន់តែកើនឡើងនឹងរបៀបលេងថ្មីវាបដាច់ព្រាត់នៃក្របខ័ណ្ឌញូវ៉ាឆាំពៀនលីកដែលជាពានលំដាប់កំពូលអឺរ៉ុបអាចនឹងធ្វើឡើងនៅក្នុងទីក្រុងញូវយ៉កនៃសហរដ្ឋអាមេរិកតែមិនមែនឆ្នាំនេះនោះទេក៏ប៉ុន្តែអាចចាប់ពីឆ្នាំ2024តទៅកាសែតដេសានបាននិយាយថាញូវ៉ាបានត្រៀមខ្លួនរួចជាស្រេចដើម្បីពង្រីកវាចែកពូលពី32ក្រុមចុងក្រោយទៅ36ក្រុមហើយក្រុមនឹងផ្លាស់ប្ដូរវាបដាច់ប្រតិកម្មទឹកដីសហរដ្ឋអាមេរិកវិញដើម្បីធ្វើឲ្យព្រឹត្តិការណ៍នេះក្លាយជាព្រឹត្តិការណ៍សកលកៅអីបន្ថែមពីនៅក្នុងចំណោម4បន្ថែមទៀតក៏អាចត្រូវបានផ្ដល់ជូនដល់ក្លាបដោយបែកលើមេគុណប្រវត្តិសាស្ត្រដែលអាចធ្វើឲ្យក្រុមធំៗមានប្រវត្តិសាស្ត្រខ្លាំងដូចជាក្រុមបៃសាច់ក្រហម Manchester United ឬសេះបង្កង Juventus ទទួលបានកៅអីដោយស្វ័យប្រវត្តិប្រសិនបើពួកគេខកខានមិនបានចូលរួមប្រកួតតាមរយៈលីករៀងៗខ្លួនក៏ដោយការប្រកួតប្រជែងអាចត្រូវបានផ្លាស់ប្ដូរទៅជាលីកតែមួយជាមួយនឹងក្រុមទាំងអស់ដែលគេលេងយ៉ាងហោចណាស់10ដងក្លឹបទាំង8ដែលនឹងត្រូវឈានដល់វគ្គ16ក្រុមចុងក្រោយអាចជ្រើសចេញពីការប្រកួតឈ្នះវគ្គជម្រុះដែលមានចំណាត់ថ្នាក់ពីលេខ9ដល់លេខ24ផងដែរក្លាបពីតាមសម្លឹងបណ្ដាក់ភ្នែកលើកីឡាករ Liverpool ក្រុម Paris និង Inter Milan ត្រូវបានគេរាយការណ៍ថាបានចូលរួមនៅក្នុងការប្រជែងនៅក្នុងការចោះកង់ត្រាលើខ្សែបម្រើក្រុមហុងក្រហម Liverpool Villanadam ជាស្ដែងកីឡាករវ័យ30ឆ្នាំគឺជាផ្នែកដ៏សំខាន់មួយរបស់ក្រុមរបស់លោក Jurgen Klopp ចាប់តាំងពីគេបានផ្ទេរមកកាន់ទឹកដី Anfield ពីក្រុម Newcastle United កាលពីឆ្នាំ2016យ៉ាងណាមិញអនាគតរបស់គេកំពុងក្លាយជាប្រធានបទដ៏ក្តៅគគុកមួយនាពេលថ្មីៗនេះដោយសារតែកិច្ចសន្យាបច្ចុប្បន្នរបស់គេនឹងត្រូវផុតកំណត់នេះខែមីធនាខាងមុខនេះហើយមិនតែប៉ុណ្ណោះក្រុមបាសេឡូណាក៏ត្រូវបានគេជឿជាក់ផងដែរថាគឺជាក្រុមដែលស្ថិតនៅក្នុងជួរមុខគេសម្រាប់ការចោះកង់ត្រាលើកីឡាករសញ្ជាតិហូឡង់រូបនេះពីរដូវកាលមុនក៏ប៉ុន្តែនៅទីបញ្ចប់គ្មានអ្វីដែលបានកើតឡើងនោះទេតែទោះជាយ៉ាងណាយោងទៅតាមការចេញផ្សាយរបស់កាសែតលឺ Paris Saint បានបង្ហាញថាក្លឹបជាបារាំង PSG ក៏កំពុងតែបង្ហាញការចាប់អារម្មណ៍យ៉ាងខ្លាំងនៅក្នុងការទាញយក Villanadam មកកាន់ក្លឹបរបស់ពួកគេដោយឥតគិតថ្លៃនៅចុងបញ្ចប់នៃរដូវកាលនេះផងដែរលើសពីនេះទៅទៀត Inter Milan ក៏ខ្លាចជាក្លឹបមួយនៅក្នុងក្របខ័ណ្ឌ Serie A ដែលកំពុងតែខ្លាំមើលស្ថានភាពរបស់ Villanadam បន្ទាប់ពីឱកាសនៃការចុះកង់ត្រាថ្មីនៅឯទឹកដី Anfield ហាក់បីដូចជាមិនទំនងជាអាចកើតឡើងបាននោះទេក្រុមដែលអាចលើកពាន EUROPA League នៅក្នុងរដូវកាលនេះការប្រកួតវគ្គ32ក្រុមចុងក្រោយត្រូវបានបញ្ចប់ហើយខណៈដែលរកឃើញក្រុមដែលឡើងទៅកាន់វគ្គបន្តនៃពានរង្វាន់ EUROPA League ដោយក្នុងនោះឃើញថាក្រុមមកពីអង់គ្លេសមាន Manchester United, Arsenal និង Spurs សិតសង្តែទទួលបានឱកាសឡើងក៏ប៉ុន្តែគួរឲ្យសោកស្ដាយក្រុមកញ្ជ្រោងខៀវ Leicester City ត្រូវបានធ្លាក់ចេញបាត់ទៅហើយហើយយ៉ាងណាមិញជើងចាស់លោក Postcol បានគេថាមានតែក្រុមបៃសាច់ក្រហម Manchester United តែប៉ុណ្ណោះដែលមានភាគរយខ្ពស់ជាងគេបំផុតក្នុងការឈ្នះពានរង្វាន់ទ្វីបអឺរ៉ុបមួយនេះខណៈដែលគាត់ក៏បាននិយាយសង្កត់ធ្ងន់ទៅលើឱកាសរបស់ក្រុម Arsenal និង Tottenham Hotspur សម្រាប់ពាននេះផងដែរជាក់ស្ដែង Man U បានឡើងទៅកាន់វគ្គ16ក្រុមចុងក្រោយបន្ទាប់ពីទទួលបានជ័យជំនះទាំងពីរជើងដោយសរុបលទ្ធផល 4-0 ទៅលើក្រុម Real Sociedad ខណៈដែលក្រុម Spurs ទទួលបានជ័យជំនះសរុបទាំងពីរជើង 8-1 ទៅលើក្រុម Otrice Wolfsburger ពេលដែល Arsenal បានយកឈ្នះដោយលទ្ធផលទាំងពីរជើង 4-3 ទៅលើក្រុមមកពី Portugal Benfica ដោយឡែកសម្រាប់ក្រុម AC Milan និង AS Roma ក៏ស្ថិតនៅក្នុងចំណោមឈ្មោះក្លឹបធំៗដែលអាចឡើងទៅកាន់វគ្គបន្តនេះផងដែរក៏ប៉ុន្តែទោះជាយ៉ាងណាលោក Scol ក៏បានគិតថា Man U គឺមិនមានអ្វីដែលត្រូវខ្លាចពួកគេនោះទេហើយ Ole Gunnar Solskjaer នឹងដឹកនាំ
គេឲ្យលើកពីនៅក្នុងឆ្នាំនេះមិនតែប៉ុណ្ណោះពេលសួរថាតើ Arsenal Spurs Man U និង Rangers ក្រុមណាដែលមានភាគរយខ្ពស់បំផុតខណៈដែល Pool School បាននិយាយថាខ្ញុំមិនច្បាស់អំពីក្រុមផ្សេងទៀតនោះទេក៏ប៉ុន្តែបើមើលទៅលើក្រុម Man U គឺពួកគេគឺជាក្រុមល្អបំផុតជាក់ស្ដែង Sevilla នៅតែមានវត្តមាននៅឡើយហើយយើងដឹងថាពួកគេគឺជាស្ដេច Europa League ដូច្នេះវាក៏អាចមានភាពលំបាកផងដែរក៏ប៉ុន្តែនេះក៏ជាឱកាសល្អសម្រាប់ Manchester United ដើម្បីបន្តដំណើរនិងឈ្នះអ្វីមួយវាអាចនឹងការប្រកួតដ៏អស្ចារ្យខ្លះនិងការប្រកួតដែលគ្មានន័យខ្លះជេមរៀបរាប់ទាំងក្តោះក្តួលកាលនៅ Real Madrid James Rodriguez ជឿជាក់ថា Real Madrid នឹងមិនចាប់អារម្មណ៍នៅក្នុងការនាំយករូបកាត់ទៅកាន់ទឹកដី Santiago នាពេលអនាគតទៀតនោះទេកីឡាករអន្តរជាតិសញ្ជាតិ Colombia រូបនេះមិនមែនជាផ្នែកមួយនៃផែនការរបស់ Zinedine Zidane កាលពីរដូវកាលមុននឹងបានចាក់ចេញទៅកាន់ក្លឹប Everton កាលពីរដូវក្តៅខណៈដែលគាត់បានចូលរួមជាមួយនឹងក្រុមរបស់លោក Carlo Ancelotti ជំរុញដោយអ្នកគាំទ្រឲ្យវិលត្រឡប់ទៅកាន់រដ្ឋធានីអេស្ប៉ាញវិញក្នុងអំឡុងពេលបង្ហាញខ្លួនជាថ្មីនៅ Twitch ខណៈដែលខ្សែបំរើ James បានអះអាងថា Real Madrid នឹងមិនចាប់អារម្មណ៍ក្នុងការចុះហត្ថលេខាខ្លួនគាត់សារជាថ្មីវិញទៀតនោះទេកីឡាករដែលត្រូវបានខ្ចីជើងរយៈពេល2ឆ្នាំទៅកាន់ Bayern Munich កាលពីឆ្នាំ2017មុនពេលវិលត្រឡប់ទៅកាន់ Real Madrid នៅក្នុងឆ្នាំ2019បានឆ្លើយតបទៅកាន់អ្នកគ្រប់គ្រងយ៉ាងក្តុកក្តួលថាគ្មាននរណាម្នាក់ចង់ឲ្យខ្ញុំទៅទីនោះទៀតនោះទេបន្ទាប់ពីការវិលត្រឡប់របស់គាត់ James កាលពីឆ្នាំ2019អតីតម្ចាស់ពានស្បែកជើងមាសប្រចាំព្រឹត្តិការណ៍ World Cup 2014បានព្យាយាមដើម្បីទទួលបានពេលវេលាលេងក្រុមការដឹកនាំរបស់លោក Zinedine Zidane យ៉ាងខ្លាំងក៏ប៉ុន្តែនៅតែមិនអាចឆក់យកបេះដូងគ្រូបង្វឹកសញ្ជាតិបារាំងរូបនេះបានដដែលខណៈដែល Real Madrid បានឈ្នះពានរង្វាន់ Super Copa de España និង La Liga កាលពីរដូវកាលមុន Guttuso រិះគន់ Granadaខ្លាំងខ្លាំងលោក Guttuso បានរិះគន់ទៅលើក្រុមគូប្រជែង Granada បន្ទាប់ពីក្រុម Napoli ត្រូវបានធ្លាក់ចេញពីក្របខ័ណ្ឌ UEFA Europa League ដោយថ្មីជើងរបស់ពួកគេក្រុម Napoli បានទទួលជ័យជំនះក្នុងលទ្ធផល 2-1 នៅឯកីឡដ្ឋាន Stadio Diego Armando Maradona កាលពីថ្ងៃប្រហ័សកន្លងទៅក៏ប៉ុន្តែពួកគេមិនអាចឡើងទៅកាន់វគ្គ16ក្រុមចុងក្រោយបន្តទៀតបាននោះទេព្រោះពួកគេបានចាញ់ក្រុម Granada នៅជើងទី2ក្នុងលទ្ធផល 2-0 ដោយសរុបទាំង2ជើងគឺ 2-3 ទោះជាយ៉ាងណាក៏ដោយគ្រូបង្វឹក Napoli លោក Guttuso ក៏បានរិះគន់ទៅលើក្រុមមកពីក្របខ័ណ្ឌ La Liga Santander ក្រោយក្រុមរបស់ខ្លួនបរាជ័យមិនអស់ចិត្ត Guttuso បាននិយាយថាយើងមិនបានលេងអស់រយៈពេល17នាទីនៃតង់ទី1 Granada ខ្ជិះខ្ជាយពេលវេលា2ទៅ3នាទីជាមួយនឹងការលេងម្ដងដងវាមិនសមហេតុផលនោះទេប្រសិនបើក្រុមអ៊ីតាលីមានអាកប្បកិរិយាបែបនោះវិញនៅថ្ងៃបន្ទាប់វានឹងមាននៅលើសារព័ត៌មានពេញទ្វីបអឺរ៉ុបតែម្ដង